ស្តីជោគជ័យល្អសម្រាប់បំផុតនៅពុទ្ធបរិទីបវរសិរី ស្ដីបងប្អូនទាំងអស់គ្នាដើម្បីអបអរនៅក្នុងវិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិយើងក្រុមហ៊ុនឡាន Ford នឹងមានការដាក់តាំងបង្ហាញប្រភេទឡានជាច្រើនបាទមានដូចជាបាទសូមមកមើលទាំងអស់គ្នាបងប្អូនបាទនេះគឺជា model Wildtrak គឺជាដែលជា model ដែលលក់ដាច់ជាងគេបាទហើយគឺ model បន្ទាប់នៅខាងរបស់ខ្ញុំនេះគឺ model Ranger XLT 2025ប្រភេទឡានដែលលក់ដាច់ជាងគេបងប្អូនហើយយើងមានដូចមកយ៉ាងពីឡាន Everest បាទ Everest Sport បាទហើយនៅជាចុងក្រោយគឺជាប្រភេទឡាន Raptor បាទគឺជាប្រភេទឡានដែលធន់ក្នុងការប្រើប្រាស់ជាងគេបងប្អូនអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ជាវឬក៏បងរំលោះបាទអាចទំនាក់ទំនងតាមលេខទូរស័ព្ទបងប្អូននៅខាងក្រោមបាទបាទចុងក្រោយសូមអរគុណសូមជម្រាប។